ហើយបញ្ហាទី 2 ទឹកនៅសាលាមានតែកាត់បាត់បាទគេអត់មានហើយសាគីនឹងជួយគ្រប់គ្រងទោះមិនបានពេកលេខក៏មានបានខ្វាយខ្វាយដែរបាទអឺអឺ